ការងារគឺជាកញ្ចក់ឆ្លុះបញ្ចាំងពីអត្តចរិតរបស់មនុស្សតាខ្ញុំគាត់ប្រាប់ថាមនុស្សស្អាតសង្ហាជារឿងដោយឡែកតែបើចង់ដឹងពីចរិតពិតរបស់គេទៅមើលការងារដែលគេធ្វើទៅដឹងហើយមនុស្សធ្វើការមកចត់ជីវិតរបស់គេក៏មកចត់ដែរមនុស្សធ្វើការបែបចុងដៃចុងជើងជីវិតរស់នៅរបស់គេក៏មិនគួរឲ្យទុកចិត្តដែរចុងដៃចុងជើងដូចគ្នាមនុស្សធ្វើការឡប់ឡែជីវិតរបស់គេក៏ឡប់ឡែដូចតែគ្នាដែរ និយាយទៅកិច្ចការមួយវាឆ្លុះបញ្ចាំងពីចរិតមនុស្ស70ទៅ80%ហើយជាមួយការងារនេះកាលពីខ្ញុំនៅតូចលោកតាគាត់បង្រៀនថាការងារអីក៏ដោយបើស្រឡាញ់ចាំធ្វើបើមិនស្រឡាញ់កុំធ្វើហើយបើបានជាធ្វើហើយត្រូវតែគោរពឲ្យតម្លៃការងារហ្នឹងគាត់ថាការងារវាលើកមុខមនុស្សតែការងារវាក៏លក់មុខមនុស្សដូចគ្នាកាន់ការងារតូចក៏ដោយធំក៏ដោយត្រូវធ្វើវាឲ្យមាំកុំធ្វើលេង គាត់ប្រាប់ថាមានការងារធ្វើត្រូវគិតរឿង3ដូចមុំចក្រានអញ្ចឹងហើយកុំភ្លេចខ្លួនឲ្យសោះទី1គាត់ផ្ដាំថាបើធ្វើការមានការងារធ្វើត្រូវធ្វើឲ្យលឿនកុំធ្វើសើកសើកកុំធ្វើមើកមើកធ្វើឲ្យដូចខ្លាចគេដណ្ដើមធ្វើអញ្ចឹងរៀនធ្វើការឲ្យលឿនឱកាសយើងមានច្រើនជាងអ្នកដទៃគេធ្វើបានមួយយើងធ្វើបានពីរហើយបើថ្ងៃណាមួយគេត្រូវដកមនុស្សចោល គេមិនដកយើងធ្វើបានពីរនឹងទេគេដកអ្នកធ្វើបានមួយពេលធ្វើការត្រូវគិតថាការងារនឹងវាប្រៀបដូចជាការងាររបស់យើងចឹងការងារបង្រៀនមនុស្សយើងទម្លាប់ធ្វើការឲ្យគេមួយមួយយឺតយឺតមើកមើកអ្នកដែលខាតពេលហ្នឹងក៏ជាយើងហើយអ្នកបង្កើតទម្លាប់អាក្រក់នៃការធ្វើការហ្នឹងក៏ជាយើងដូចគ្នាហើយបើថ្ងៃណាមួយយើងចេញទៅរកស៊ីខ្លួនឯងអាបទពិសោធន៍ធ្វើការមើកមើកមួយមួយហ្នឹងគឺមានពេញខ្លួនតែម្ដង គាត់ផ្ដាំថាធ្វើការត្រូវធ្វើឲ្យលឿនទី2ធ្វើអីត្រូវធ្វើឲ្យហើយធ្វើឲ្យចប់ចុងឲ្យចប់ដើមធ្វើឲ្យបានល្អធ្វើអីធ្វើឲ្យហើយកុំទុកឡើយបង្កើតគេនិយាយហើយត្រូវតែធ្វើធ្វើឲ្យចប់ធ្វើឲ្យចេញកុំនិយាយចោលកុំធ្វើឲ្យចោលកដាលទីឲ្យគេមកធ្វើតាមក្រោយមនុស្សទម្លាប់និយាយឲ្យមិនធ្វើអានឹងគេហៅថាមនុស្សអត់បានការ ចំណែកមនុស្សធ្វើហើយតែធ្វើចុងដៃចុងជើងសល់ការងារឲ្យគេធ្វើតាមក្រោយអានឹងគេហៅមនុស្សអត់សាច់ការធ្វើឲ្យបានតែធ្វើធ្វើឲ្យបានតែគេថាធ្វើដែរមនុស្សបែបនេះគ្មានកំណើតកើតជាអីទេទី3គឺធ្វើអីធ្វើឲ្យបានផលកុំធ្វើឲ្យតែល្អមើលធ្វើឲ្យល្អស៊ីផងកុំធ្វើឲ្យបានតែមើលគាត់ផ្ដាំថាតម៉ោងកុលរាំងធ្វើខ្លាំងបានតិចហើយតម៉ោងកុលព្រិចធ្វើតិចបានខ្លាំង មនុស្សឃើញរវល់ច្រើនមិនមែនសិតតែមានប្រយោជន៍ទាំងអស់នោះទេមនុស្សធ្វើការតិចក៏មិនមែនសិតតែគ្មានផលទាំងអស់គ្នានោះដែរមនុស្សយល់ហេតុធ្វើការលឿនធ្វើការបានល្អនិងធ្វើការបានលទ្ធផលគោមួយក៏យប់គោ10ក៏ល្ងាចដែរមនុស្សខ្លះធ្វើការច្រើនតែមិនបានផលច្រើនទេព្រោះតែធ្វើការវាមិនត្រូវរឿង